มตรนมจันดากรามดามพุทรีในภูมิทมโกไอ้สนโดยเถียวบ่าอ้นมีนก็ไอ้ควาดูใสปีថ្ងៃนี้เธอเปิ้ลคมจำบายเพลสมาอยู่แวกลวงมอรนาไอ้นี่ยังสกอทานสัวปัดหายจัดสนายบ้องเอ้ยคงปลายจันดาสูมอยเปรอปัดจันดาสวาช่วยจำก็ตรสนาหานีพองบ่าบ้องกบัดอ้นอ้อยสูนโดยขยថ្ងៃនេះគឺថ្ងៃអាទិត្យខែ6ថ្ងៃទី2ហើយរួចត្រូវជាថ្ងៃ anniversary របស់ខ្ញុំនិងប្រពន្ធខ្ញុំផងអត់បានតណាទេប្រពន្ធខ្ញុំគេដើរដាក់ជីដើមផ្កាដើមឈើអញ្ចឹងណាអូនោះនៅគេតែងផ្កាផើងមកគេសួរថាមួយណាដែលចូលចិត្តប៉ុន្តែរឿងរបស់ហ្នឹងធម្មតាគេដាក់អីដាក់ទៅវាមាន3ឈើ1 2 3ក៏មិនអានេះអាសាក្រាយយកយក5លេងដាក់វែងហ្នឹងទៅវែងហ្នឹងនោះដាក់អាទាំងដាក់ទាំង3ហ្នឹងដាក់ទៅខ្សែចិនសាយចិត្តអូនឯងដាក់មួយណាស្រឡាញ់មើលបីហ្នឹងស្រឡាញ់ទូទឹកប្លោះទូញ៉ាត់ហ្នឹងស្រឡាញ់មួយណាដាក់មួយហ្នឹងណាបងអត់គិតទេចឹងចង់បីហ្នឹងដាក់មុខហ្នឹងដាក់ឡើយណាដាក់ទៅហ្នឹងហើយអានេះផ្កាចិត្តអានេះផ្កា anniversary ការយើងតាអូកបាយកវត្តចោលផងហ្នឹងហើយនេះគឺថាផ្កាហ្នឹងថាផ្កា anniversary កាលពេលហ្នឹងហើយអាមានអត់មាននេះខ្ញុំអឺហ្នឹងថាបើអត់សាក់ឡាយកុំអោយចេញ
ទៅមើលតាមឈើខាងក្រោយតើផ្លែបានផលប្រយោជន៍យ៉ាងណាហើយបានមើលអាមួយនេះខ្ញុំយល់ Zack ខ្ញុំយល់ Zack Zack តើបើតើមកមកទៅមើលផ្លែឈើនេះដើមបត្រាចាញ់ស្លឹកផ្កានៃបត្រាដាំបានបត្រាច្រើនដែរ5ដើម6ដើមណាហើយដើមតលប់ហ្នឹងដើមតលប់មិនដើមតលប់ដើមតលប់ហាមតលប់ផ្លែច្រើនណាស់តាស្មើហើយមើលផ្លែផ្លែផ្លែអើផ្លែសើដើមទលាប់ផ្លែច្រើនដើមទលាប់ហើយផ្លែច្រើននេះដើមបត្រាដើម peach រុះច្រើនណាស់ឆ្នាំនេះនេះ fly peach fly peach នេះដើមប៉មផ្លែប៉មគេដើមពោតទៀតឆ្នាំនេះដើមរបស់របរនាំទៅនាំកូបយ៉ាHello Zack. What you doing? Mama bring the car back here.Woohoo. ទឹកដោះគោស្អុយដល់ពេលហួសថ្ងៃវាមិនស្អុយទេវាហួសថ្ងៃដល់ហួសថ្ងៃមកយកមកស្រោចដំណាំល្អហ្នឹងហើយហោះត្រូវកាត់មែកនោះចោលមើលធ្លាក់ម្ដងនេះមែកឈើនេះចាំឡើងទៅកាត់ចោលដើមឈើខាងគេធ្លាក់មកខាងដីខ្ញុំអានេះតែមកកាត់ប្រហែលថ្ងៃមុនកាត់ឃើញស្អាតហ៎អត់មានអីទេមានតែប៉ុណ្្នឹងឯងចេញទៅខាងមុខផ្ទះវិញមានរបស់របស់ឯខ្លះដល់ពេលល្ងាចបន្តិចចេញទៅបងស្រីធ្វើកម្មវិធីឲ្យបងប្រុសខ្ញុំគាត់អត្រេត retirementហ្នឹងហើយពួកគាត់ដល់អាយុ retirement ហើយ
rồi có vô retirement hay pê lần nghe anh tích tàu lạnh restaurant. Làm thơ này chia giả nước cháu các bạn ơi, nó chia giả nước đang lạc hiện đó các bạn ăn nước vô ăn nước chia giả nước đâu làm bài xây các bạn này ăn nó à tôi nữa năng à tôi giam hàng đó các bạn à tôi năng à tôi nít mua dép các bạn đào à chị đam này nó đam mua đấy đam mấy đam mấy đam sao nó có mấy đam một lon chứ nó chia giả nước chay ờ không đam một trường chứ ok.